ីដែលជាតំណាងរាស្ត្រនៅប្រតិភូមិយើងចង់ចែករំលែកនៅការដកសោករបស់យើងតើធ្វើយ៉ាងម៉េចដើម្បីឲ្យស្ត្រីដែលបានចូលទៅជាតំណាងរាស្ត្រទៅហើយមានពួកជោគជ័យនៅក្នុងវិស័យកម្មដ៏ធំធេងសម្រាប់ជាតិជាតិស្ត្រីជាអ្នកតំណាងរាស្ត្រមានតួនាទីដូចជាបុរសមានកាតព្វកិច្ចមានសិទ្ធិមានសេរីភាពដូចជាបុរសក៏ប៉ុន្តែយើងជាស្ត្រីយើងមានអ្វីមួយបន្ថែមដែលគេខ្មែរយើងចិត្តហៅថា gender តួនាទីរបស់ស្ត្រីនិងតួនាទីរបស់បុរសដែលសង្គមបានបញ្ជាក់ឲ្យយើងថាស្ត្រីត្រូវមានតួនាទីនៃផ្ទះទីទាំងអស់នេះហើយដែលសង្គមដាក់មកឲ្យយើងគឺគេហៅថា gender តួនាទីនឹងហើយដែលធ្វើឲ្យយើងមានគម្លាតគ្នារវាងឱកាសសម្រាប់ស្ត្រីឬធ្វើជាអ្នកដឹកនាំជាអ្នកសម្រេចចិត្តតាមបំពេញតួនាទីជនប្រទេសជាតិអាយបុរសគឺសង្គមឲ្យឱកាសស្ទើរតែទាំងគ្រប់ទាំងអស់តាំងពីនៅក្មេងជាកុមារអាចចូលរៀនសង្គមគ្រួសារឲ្យកុមារាទៅចូលរៀនឯកុមារីបើសិនជាម្ដាយឪពុកក្រគឺថាកុមារីខ្វះឱកាសទាំងមានជាមនុស្សដូចគ្នាភេទស្រីភេទប្រុសជាមនុស្សដូចគ្នាតែសង្គមគេតែធ្វើឲ្យមានគម្លាតហើយការអភិវឌ្ឍបើសិនជាមិនជាការអភិវឌ្ឍមួយគិតទៅដល់តួនាទីកាតព្វកិច្ចភារកិច្ចរបស់ស្ត្រីក្នុងកុមារីទេនោះគម្លាតនៅក្នុងការអភិវឌ្ឍនឹងធ្វើឲ្យស្ត្រីរឹតតែនៅអនថយក្នុងវិស័យសង្គមសេដ្ឋកិច្ចនិងនយោបាយយើងជាមួយសង្គមភូមិឯកភាពគ្នាហើយយើងនឹងបន្តជជែកគ្នាតើយើងធ្វើយ៉ាងដូចម្តេចដើម្បីឲ្យស្ត្រីជាអ្នកតំណាងរាស្ត្រក្នុងឆាកនយោបាយបានជោគជ័យបំរើប្រជាពលរដ្ឋហើយឡើងទៅដល់ឋានៈគំរូទៅ